นี้ខ្ញុំបាទសូមធ្វើវីដេអូពីរៀបរាប់និយាយពីប្រភេទ Yamaha R3 ផងណាបាទស្អាតមែនទែនផងណាបាទមានតែមួយមួយទេប្រភេទម៉ូតូស្អាតចេះគឺមានតែមួយមួយទេបងណាបាទប្រភេទម៉ូតូវាកម្លាំងនេះគឺ300ជាងហ្មងណាបាទអញ្ចឹងគឺស្អាតមែនទែនបងតាំងប្លុកម៉ាស៊ីនខៅចងគឺនៅស្អាតហើយសោស្រិន2គ្រាប់ហ្មងណាតម្លៃត្រឹមតែ3650ហ្មងណាបាទអញ្ចឹងបងដែលចង់បានបងណាបាទបងកំភ្លេចតាក់ទងបងប្អូនបងណាបាទអញ្ចឹងអ្នកដែលចង់បានម៉ាស៊ីនធំ Yamaha R3 មិនថា Yamaha R6 បងណា Yamaha 9900មិនថា CD Quay ម៉ៃក៏មានដែរបងបាទអញ្ចឹងតែបងចង់បានការវ៉ា300ការវ៉ា250 CD Quay ហើយមួយពេត Yamaha R3 បាទគឺបងអាចតាក់ទងមកហាងបងបានបងណាបាទអរគុណច្រើនបងអូស្អាតស្អាតណាស់ម៉ាក់អីក៏មានដែរបង